hơi nè. Tinh hơi đấy. Ơ tư, mau về đến với nha. Mày gọt chlaoi. Chư mọt mẹn. Bỏ chư mọt mày có mần chlaoi. Mà ba nhau mặt ông nhớ cho mùi bụi bóng anh tê. Tư anh ăn sô cà lát. Nhằm. Ai sô cô la ta pu nhóm có nhóm ta. Ai sô cô la ao cô ai si ai mẹ prop cô la lui cho mình. Ai cứ ở sao cho ở mình nhiệt. Chúng ta pu. Không cho mấy bà con. Pu dương ở mình si chẳng chân đấy con. Đi cầm máy mình sẽ bám mà trong để ở bỏ con anh si. Cảm ơn ta. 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 ពូជវានឹងមិនពូជល្អទេកូនអត់ថាឃើញខ្លួនឯងស្អាតឆ្លាតនឹងចោលខ្លួនឯងនឹងស្អុយធ្មេញឲ្យលួយធ្មេញហ្មងណាកូននេះវើយកៅស្មុតក៏វាអត់យកចូលឡូម៉ាក់នៅណាស្អីគេនៅទីសាកអៅថ្ងៃគូថោកម៉ែអាចខូចប្រុសគេអស់ហើយការងារប្រៃការងាររស់ស៊ីចាំប្រពន្ធអាការងារបោកក្អៅជូតចាស់ជូតសបាយហាលស្អាតស្នួរក្អៅហ្នឹងអាហ្នឹងការងារស្រីតើអីគូវាងាប់ក្រោមកុទុយក្បិនប្រពន្ធម៉ែអាថោកទៀតអាយុទៅមិនខូចដល់ប្រុសអញនេះអានេះឲ្យសឹកបោកលីអូពុនវាតែហ្នឹងថោកទៀតណាប្តីហ៎សាក់ធំជាងប្រពន្ធណាឯងទៅសាក្អៅសាអីចឹងអើយឯងអ្នកខ្មាក់គេអាចទៅឈរខ្នល់ឡាត់បុកងាត់បាត់ណាបានណាអើលោពូម៉ាអែឯងនៅណាពូអាចដើរផឹកទៀតអ្ហាអូអានេះអាមានប្រពន្ធកូនសោះមកឯងដើរផឹករហូតណាហើយអារកបានណាឯងមិនឲ្យរកបានប្រមាណណាឡូប្រាក់ខែឯងប៉ុណ្ណឹងឯងដើរទៅខ្លួនរីមានឯងផឹកស៊ីឯងផឹកស៊ីគេមិនផឹកធម្មតាគេផឹករាប់អានមិត្តភ័ក្ដិផឹកនិយាយការងារមើលឯងមួយថ្ងៃនៅតែផ្ទះហើយរកបានឯងងាប់យកទៅលុយទៅតាមែនគេផឹកស៊ីខ្លះគេសុបាយខ្លះគេកំដរជីវិតគេបើឯងយកលុយមកដេកអោបយកលុយមកដាក់ឲ្យគ្រាស៊ីហ្នឹងអីឯងគូកំរិះមែនឯងកាត់ពូជរាក៏ក្រមមែនឯងហ្នឹងផឹកស៊ីមានមិត្តមានភ័ក្របើឯងមិនផឹកមិនស៊ីចឹងបានគ្រួសារឯងគ្មានណារាប់រងហ្នឹងអើអញដឹងហើយតែឯងវាអស់ចាឯងប៉ុន្តែថ្ងៃក្រោយទៅពេលដែលឯងដើរផឹកឡើងកើតឯងដេកនឹងកទេលមានតែប្រពន្ធកូនឯងទេដែលចេះមើលថែសារឯងអាយុលេះឯងឥឡូវឯងអស់ចាណាឯងមកឯងថោកទៀតបងនិយាយឆ្ងាយឯងឯងប្រពន្ធឯងនឹងម៉ែឯងមិនអត់ស្នាក់ស្អាតអីឲ្យប្រពន្ធបោកខ្លួនឯងសារក្អៅខ្លួនឯងហ្នឹងបើអញចង់និយាយមួយឯងប្រុសអន់តោះតាមមកឆ្លើយដាក់ផឹកឡើងលេងសម្រាប់គ្រូសាឯងប៉ុណ្ណឹងណាអស់ចាយណាគ្រូសាឯងវាចឹងគ្រូសាអញផ្សេងគ្រូសាអញអញឆ្លាញ់គ្នាប្តីពូនអញគ្រូសាអញទៅចេះជួយការងារផ្ទះសបាយអីចឹងទៅពូឯងដើរទៅផឹកទៅស៊ីអញដឹងហើយឯងខ្លាំងបានតែមាត់ទេឯងនឹងដល់ផ្ទះលូនដូចគ្នានឹងខ្លាចប្រពន្ធដូចអញឃើញកំមុនឃើញប្រពន្ធអញវាយចឹងវិញអូឯងនិយាយថាអស់ចាណាឯងឯងមកផ្ទះមកអាប្រភ្លឺបានតែមាត់ចុះផ្ទះអត់ចូលហ៎អើមកផ្ទះមកដាំបាយដាំអីដែរហើយនឹងយើងគ្មានស្អីទេទូសັບអស់ថ្មលេងអញនិយាយទាំងអត់អត់ថ្មក៏អញនិយាយចាញ់ហ្នឹងហើយមើលថាឲ្យខ្លាចប្រពន្ធឯងក៏មកនិយាយឌឺគេយល់ទេអើអញមិនថោកទៀតដល់ថាទៅសាក្អៅស្អីអីអាការងារប្រពន្ធបារើពន្ធចឹងទេ
មិនអញប្រុសដើមទ្រូង5ហាត់ណាផឹកស៊ីបានហាត់តែប្រុសបើអត់ចេះផឹកឯងចេះតែបោកក្អៅបងអូប្រពន្ធនឹងឯងកុំឲ្យខូចប្រុសគេអាបានអញចង់និយាយមួយឯងចេញមកផ្ទះវិញនៅអើឲ្យមកផ្ទះមកស្អីគាត់ទេយំណែនេះខ្វះពេលនិយាយអាពាក់ព័ន្ធមើលក្អៅគាត់ឃើញឯងសារក្អៅនិយាយផ្លាច់ឯងមកផ្សារវិញនៅឯងប្រាប់មើលអូនថ្ងៃក្រោយហាលក្អៅហាលលើក្រោយផ្ទះមកហាលនៅមុខផ្ទះខ្ញុំមកយកស្អីខ្ញុំថាខ្ញុំប្រុសថោកបោកក្អៅឲ្យប្រពន្ធដីល្អហ่ะគឺចឹងដីល្អហ่ะអឺដីល្អធ្វើទៀតប៉ិនគេថាយើងធ្វើប្រុសចឹងបើបោកក្អៅសារក្អៅស្អីគេថាយើងអន់អត់អន់ទេណោះល្អហ่ะឡាញ់ហ៎អីទេចឹងអ្នកបងអ្នកលេខពាកអូយធំល្អណាបងអូបើដីនឹងបើស្អាតមកចេះនេះសុំបីតែធោធោក៏បងមិនឲ្យទៅណេដែរមកទេនេះកាលពីមុនណាផ្លែរងផ្លែលំបាក់មេឃបាក់ធៀងឥឡូវអត់មានស្លឹកទេណាឥឡូវអត់ផ្លែទៅណាឯងនេះអាផ្ទះនេះស៊ីអកឹតមែនទេតែហាក់បេះស៊ីផ្ទះនេះវាបេះលក្ខណៈបំផ្លាញវាបេះយកបើយើងទៅកាច់ចោលពួកនេះពួកថ្មិលមិនដែរត្រូវមួយបងឯងវាធ្វើអីក៏ដោយគឺវាបំពេញលើតែបងអ្នកចិត្តខាងអីក៏មិនមែនបេះហីបេះបោះគេលើកមុនណាលើកមុនវាដកចោលទៀតប៉ុន្តែបងនៅឃើញថាចិត្តធោះចិត្តបនបងទៅយកមកវិញបងឯងចេះតែនៅផ្ទះនេះចិត្តនឹងដែរអីបងចង់រើផ្ទះដែរតែនៅឃើញថាយើងបនព្រះតាផ្ទះទេវតារាល់ថ្ងៃយើងចេះតែទ្រាំទៅយូរយូរវាកងងាប់តែអង្គអំពើល្អមិនឈ្នះអំពើនេះតែបងបងឯងចាំខ្លាយធំអត់បាត់ប្រកបដៃវាបែអាធំធំអត់នៅតែអតុយចាប់បែរបោះគេមិនផ្លាញចោលដែរខ្ញុំរើផ្ទះទៅនៅក្រៅនៅក្រៅម៉ានដើមទៅកូនថាម៉ានហៅ10 10ខាងទៀតចានៅសល់ច្រើនណាប៉ុន្តែគិតបែរគេអានៅក្រៅផ្លែច្រើនអានេះគឺផ្លែខ្លួនឯងយកទៅកំប្រែមកជាប់ហើយស៊ីបោះគេមិនគ្រប់គ្រាន់ហើយលួចពួយគេទៅដាំទៀតអើយទៅប្រកាន់ឯងក៏ច្រឹកអត់ហ្នឹងបងបែកប្រកាន់នេះទៅប្រកាន់បងអត់ដែរមាត់ទេបងដែរមាត់ដែរកទេអើយមិនមាត់មិនកទេយើងល្អល្អទៅបងខ្លួននៅសោះថ្ងៃហ្នឹងបនព្រះរៀបដេកថ្លែងគុំព្រះនឹកឃើញថារឿងទាំងប្រមាណបងរំសាយចោលខ្ញុំមកឌឺដាក់ម៉ៃទៀតមនុស្សដែរមើលមុខញៀនអាមនុស្សថ្មិលចឹងហ្នឹងតែបងអាយរងអាយមកពេលហូបមកទេប្រហែលតោនបងអេប្រហែលតោនវាមិនសំខាន់ខ្លាយវាច្រាស់តែវាអត់ឃើញខ្លាយវាអស់ហ្មងបើវាជ្រុះក៏វាឃើញនៅណីតែនេះមានថ្មិលពួកបំផ្លាញទេខ្ញុំឃើញម៉ៃដាក់ចោលហ្នឹងម៉ៃអាស្រោចទឹកម៉ៃមុនទេថាខ្ញុំនេះអានេះគាត់ដាក់ទឹកដាំប្រហែលថ្ងៃផ្លែឡើងប្រាប់ទៀតនោះវាស្រោចមិនបើមិនស្រោចមានផ្លែចឹងឯងតែមានមនុស្សលួចហ្មងលួចយកទៅធ្វើពូជបដោះអូតែខ្ញុំអត់មានពូជត្ងិចត្រងាច់ទេបងពូជតែខ្ញុំមិនទេដាំមកផ្លែល្អត្រង់ឲ្យហិលបាទត្រឹមតែលើបងដាំនៅលើតំបូងនោះ4ចាំស៊ីទៅបងអត់ថាទេបងអត់មាននិយាយចលក់មួយណាឯងកុំប៉ះពណ៌ណាកុំប៉ះពណ៌តែមិញហ្នឹងឃើញបងស្រីនិយាយថាតែខ្ញុំហ្នឹងលួចមិនទេតែបងឯងបងមើលឃើញអីបងថាតែបងអាចទៅមើលបាននៅក្រៅផ្ទះខ្ញុំ4 10គុំហើយនៅលើនោះ4 5ចាំចោលណាកុំចាំព្រួតគ្នាកុំឃើញប្តីឃើញស្ដាមមួយណាឯងមែនឃើញទេបងណាឃើញទេឃើញបងនៅម្នាក់ឯងបងប្តីបងនោះអត់ហ៊ានសោះហ្មងដល់ពេលឃើញបងនៅម្នាក់ឯងឃើញទេឃើញវាចង់សម្លឹកបងយកហ្មងមកវាស្រែកមកវាស្រែកមកស្រែកខ្ញុំមិនដឹងទៅខាងណាខាងណាទេបងខ្ញុំឲ្យទុកសិនណាមកវាស្រែកដាក់បងណាវាលឹងមុនវាវាយបងពីម្ដងបងមិនដែរមាត់ទេព្រោះប្តីបងនៅអានេះប្តីបងនៅមើលអូយជឿថោកទៀតណាថោកទៀតចង់បីស្រែកទៀតចង់បីស្រែកទៀតថោកទៀតអាថោកទៀត
មិញកេញអូនឯងថាផ្ទះបងមិនចោលមិនលួចប្រទេសគេមិនអត់បងស្រីគាត់ប្រាប់ថាផ្ទះបងស៊ីមផ្លាញអូនមកទៅគាត់មានតែប៉ុណ្្នឹងមកផ្ទះគាត់មានប្រទេសពីតែ2ផ្លែទេ3ផ្លែទេអាខ្ចីមួយទៀតនោះខ្ញុំអត់ដឹងទេបងផ្ទះបងអូនឯងទៅមើលលើប្រទេស4 10 20គុំដាំផ្លែហ្នឹងសល់បេះឲ្យបងប្អូនថ្ងៃមុនផ្ញើផ្ញើផ្ញើបងខ្ញុំមិនដឹងថាបងឯងផ្ញើទៅណាតែខ្ញុំទៅមិនស្គាល់គាត់ហើយទៅហាត់ប្រាំមួយគាត់បានមួយអាទិត្យហ្នឹងហើយគាត់ម្បួលដើមមកផ្ទះគាត់ចែកដើមមកលេងខ្ញុំឃើញគាត់ចឹងខ្ញុំទៅហើយបើសិនជាគាត់ខាងបងជាចៅជាជនពៀលជាឆ្កែឆ្មាអូនឯងជឿគាត់ដែរគាត់ទៅនិយាយចង្អោថាបងលួចបេះអូនឯងថាបងលួចបេះខ្ញុំមិនដឹងថាចរិតគាត់អញ្ចឹងដែរនេះអូនឯងនេះអូនឯងត្រូវធ្វើការប្រទេសយកទៅហូបយកអូនឯងបងពូឲ្យមកផៅយកទៅដាំចាតអីបងសុំទោសអញ្ចឹងមិញគាត់និយាយថាម៉ឯងទេអញ្ចឹងខ្ញុំចេះតាមគាត់ដែរណាបងតាមខ្ញុំដែរបើខ្ញុំដឹងថាចរិតគាត់អញ្ចឹងខ្ញុំអត់រាប់អានហ្មងបងសុំទោសបងទៅសុវាយតាមផ្លូវអូនចាចាខ្ញុំដាក់ដាក់ដាក់ហាត់ប្រានប្រមហាត់ប្រានមើលដាក់ហាត់តាំងឲ្យធ្លាក់គូតអស់ហ៎អញដកបង្ហើយលើអា